្មេងដែរគឺខ្ញុំប៉ុណ្ណាយឺតជាងនេះបន្តិចនៅនេះដើរយឺតជាងមួយចំហៀនដើរយឺតជាងរបស់យើងនោះមួយចំហៀនខ្ញុំដើរលឿនជាងដើរលឿនដាប់ឬជានិយាយដែរបើកសំឡេងបើកសំឡេងអស់មើលបាទណាត់ឮចឹងនឹងយើងបើកមើលឮដែរឮសំឡេងដែរបាទធូឡាសុភ័ក្រហ្នឹងហើយធូឡាសុភ័ក្រសូមជួយសេរីតិចមើលនិយាយសួរហ្នឹងមកអរគុណច្រើនឮដែរឮឮខ្ញុំនិយាយដែរឮឲ្យខ្ញុំនិយាយសាកហ្នឹងដែរដាក់ហាលខ្ញុំតិចបាទទូរស័ព្ទសាកវិញមិនឮសោះដែរបាទតែយ៉ាងលឿនតិចចឹងហើយបោះមួយណាមកអូនហើយទៅថាអីអូខេទីកាមានលុបអូឈៀតតែឈៀតបែបហ្នឹងដែរបាទលឺតើលោកគ្រូណាគេលឺតើមកយើងអត់លឺវាតើតន់លឺភ្លាមបាទអត់ទេគេនោះលឺប៉ុន្តែយើងមិនគេអត់លឺវាយឺតប្រហែលសេកងចឹងហ៎លើច្បាស់តើលោកគ្រូបាទអរគុណច្រើនស្មានតែអត់លឺផ្ទៀងផ្ទាត់ណាទូរស័ព្ទនឹងកន្លែងហ្នឹងអត់លឺបាទហ្នឹងហើយជំរាបសួរបងប្អូនទាំងនេះដែលសារយើងធ្វើការផ្សាយយប់មិញហ្នឹងវាទូរស័ព្ទវាដាក់ទឹកប្រជាវាប្រជាដែរអសវាប្រជាដែរអញ្ចឹងថ្ងៃនេះធ្វើម្ដងទៀតបាទលឺតារាល្បីចេញមកហើយបាទចេញមកហើយដល់មកលេខលខោហើយបាយយើងខ្ញុំបាទសូមចាំបន្តិចសិនចាំមើលយើងបងបាយយើងមកបាទថ្ងៃហ្នឹងយើងនិយាយបន្ថែមមួយទៀតរឿងទូអូមហ្នឹងហើយទូអូមទូអូមខ្មែរនិងទូអូមឥណ្ឌាបាទហ្នឹងហើយឥឡូវយើងចាប់ដើមចូលថាដូចយំមិញដូចអ្វីខ្ញុំបាននិយាយយំមិញអញ្ចឹងដែរប៉ុន្តែយើងបន្ថែមខ្លះៗដោយសារយំមិញវាអសរបញ្ច្រាស
សោបញ្ច្រាស់យ៉ាងទៅយើងនេះសាយយន8ទឹកអស់ប្រមាណលីសុកលេងដែលលីសុកលេងតាក់តងទៅសហព័ន្ធទៅបាទតាក់តងទៅសហព័ន្ធខ្មែរសាយយន់តាក់តងតាមឆាតអូមយើងយកមកមិញហ៎បាទនៅឃើញចាំឲ្យលោកគ្រូបង្ហោះពីយន់ខ្មែរដែលថៃយកទៅកែច្នៃហើយបញ្ជូនមកវិញកុំឲ្យកូនខ្មែរយកមកប្រើខុសបាទហ្នឹងហើយតិចតបតយើងកំពុងតែនិយាយហ្នឹងហ្នឹងយើងនិយាយម្ដងទៀតព្រោះយប់មិញយើងនិយាយម្ដងដែរប៉ុន្តែវានេះវាបញ្ច្រាស់ទូរស័ព្ទដាក់បញ្ច្រាស់ទៅវាពិបាកក្នុងការបង្ហាញដល់បងប្អូនយើងឥឡូវយើងនិយាយម្ដងទៀតទួចាត់ចែងបាទឥឡូវយើងចាប់ផ្ដើមហ្នឹងហើយអូយឆៃអាប៊ុនឈុំត្រូវតែបញ្ចូលលោកគ្រូកុំឲ្យសៀមយកវប្បធម៌ខ្មែរយើងទៅជារបស់វាបាទហ្នឹងហើយឥឡូវយើងចាប់ដើមម្ដងទៀតនេះយន់ដដែលយន់8ទិសយុមិញប៉ិនយុមិញវាបញ្ច្រាស់ថ្ងៃនេះអត់បញ្ច្រាស់ហើយសូមបងប្អូនមើលចិត្តតិចទៅណាហ្នឹងហើយបងប្អូនឃើញអក្សរអក្សរជនជាតិថៃលើហ្នឹងណានេះអក្សរនេះបានយ៉ាងនេះសោះនេះបាទហ្នឹងសោះនេះបាទហ្នឹងហើយអសហ្នឹងអសបោះជនជាតិថៃគេបង្កប់មកបាទបើសិនណាបងប្អូនឃើញអសហ្នឹងបងប្អូនកុំចាក់កុំចាក់ហើយមើលចឹងទេលុបអសហ្នឹងចោលទៅលុបបាក់ឡៃហ្នឹងចោលលុបបាក់ឡៃនេះបាទលោកឡៃនឹងចោលនេះអសរថៃនឹងត្រាក់មកគេនេះបងនេះមើលឃើញនេះនេះសរបស់ថៃបាទណាញឹមមើលតែ
បាទហ្នឹងហើយបងប្អូនឃើញហ្នឹងណាបាទហ្នឹងយន់ហ្នឹងប្រភេទហ្នឹងមួយតែឃើញអសរប្រភេទអញ្ចឹងបងប្អូនកុំចាក់បងប្អូនកុំចាក់ឲ្យលោកគ្រូលោកគ្រូនៅតាមអាស្រមផ្សេងផ្សេងលោកគ្រូបែបជាដឹងឲ្យតាមមើលហ្នឹងហើយពួកខ្ញុំបាននិយាយមិញម្ដងដែរហើយបាទអញ្ចឹងលោកគ្រូសូមមេត្តាកុំចាក់ឲ្យគេលោកគ្រូអាហ្នឹងបើគេចង់ទៅព្រោះឯងបើចង់ចាក់បើចង់ចាក់មកចាក់នៅសាក់នឹងខ្មែរដដែលចាំបាច់ចាក់យន់យ៉ាងទៅយើងចាក់យន់ខ្មែរយ៉ាងទៅយើងលុបអានឹងចោលទៅលុបបកឡៃនឹងចោលទៅបាទលុបឡៃនឹងចោលទៅទៅយន់របស់ខ្មែរយើងវិញហើយហ្នឹងហើយបដូរតែគ្នាទេដូចតែយន់យើងនឹងចឹងដែរហ្នឹងហើយអរេតមានមានទេតាមើលនឹងមិនដែរគេគេមិនមកជួយប្រាប់ផងវិញចាំឲ្យលោកគ្រូគុំវងចាំគុំវងហ្នឹងហើយលោកគ្រូគូរងវងមូលហើយខុសទៅមកទៅកាន់តែច្បាស់តែកន្លែងនោះវាខុសបាទល្អដែរមិនបិចក្រហមទេយើងបិចក្រហមមើលមកទីមើលបាទសុកលេងលីមអរគុណចូលរួមមានមានបិទគីបិទគីក៏បានខ្មែរបិទខ្មែរនៅព្រោះមានយន់មហាចំនួនអត់បាទមានចាំចាំតិចណាឥឡូវយើងនិយាយថាយើងសិនទៅរបងមូលណាបើប៉ុនខែកន្លែងរងមូលហ្នឹងកន្លែងអសរឬហ្នឹងកុំចាក់តែវាដូចអសថៃឯណានេះប៉ុនមើលនេះបាន2ខាងណាខាងនេះវិញគាត់មកអង្គុយមុខលេនេះមើលមើលមើលឯងដូចពិបាកមើលដែរហើយវាប្រជាបដោយគ្នាអញ្ចឹងត្រូវដែរហើយពេញអសអស់ហើយបាទពេញទៅមើលតាមអានេះទៅវាមើលតាមនោះចង់យឺតវិញបងអស់នេះបាទហ្នឹងមួយបងហ្នឹងអសថៃចឹងខ្ញុំមើលអញ្ចឹងទៅកុំឲ្យចាក់ទៀតបាទខ្ញុំចាក់ទៀតឲ្យលោកគ្រូលោកគ្រូតាមអាស្រមកន្លែងផ្សេងផ្សេងឯងបើឃើញអញ្ចឹងអីតាមបណ្ដាស័កទាំងអស់បាទនៅសក់ខ្មែរយើងយើងគួរតែលុបអានឹងចោលទៅវាមិនអីទេលុបអសរឬនឹងចោលឬសីនឹងបោះជំនឿថៃទៅព្រោះគេមកសាក់នឹងខ្មែរយើងបើស្អិនតែយើងសាក់នឹងឲ្យថៃទៅឲ្យគេដដែលខ្មាស់គេហ្នឹងហើយលុបចាញ់ទៅមិនខុសតែនឹងមួយទេបងប្អូនអាចចាក់នឹងយន់ដដែលបានចាក់យន់តម្រង8 9ទឹះនឹងចាក់ដូចដើមយ៉ាងដដែលប៉ុន្តែបងប្អូនចង់ចាក់ទេចង់ចាក់យន់ផ្សេងបានចង់ចាក់យន់8ទឹះដូចគ្នាយ៉ាងណាប៉ុន្តែវាផាក់ផាយគ្នាតិចតួចយន់ខ្មែរយើងមានតែ8ទិសចឹងមួយដែរបាទមើលមើលគេច្បាស់ហើយបាទមុខច្បាស់មនុស្សមានហ៎មានបែបមានរបៀបមើលទៅបងប្អូននេះបាទហ្នឹងយន់របស់ខ្មែរយើង
8 ទិស 9 ទិសដូចគ្នាបាទបាទមកមកបាទសូមលោកគ្រូបញ្ចូលពីយន8ទិសផងបាទនឹងចាំតែក្រោយឥឡូវយើងបញ្ចូលអំពីការខុសគ្នារវាងការបង្កប់អត្តន័យយន់ថៃនិងយន់ខ្មែរមកចូលគ្នាសិនណាចាំពេលក្រោយចាំយើងនិយាយអំពីការអត្តន័យនៃយន់នេះមួយមួយបាទសាធុកូនខ្មែរក៏តូចមុនវិជាខ្មែរប្រធានណាខ្លាញ់ណានេះបាទនំខ្ញុំខាន់មានហើយនេះមើលផេតទៀតមើលបងឃើញមើលមុខកាមេរ៉ាបាទហើយយន់យើងដែលយើងសាក់ហ្នឹងយន់តែមិញហ្នឹងយើងអាចសាក់បានដូចគ្នាព្រោះយើងគាត់ណាលុបអាកដាលហ្នឹងចោលទៅលុបអាកន្លែងរបស់ជនជាតិថៃអសរថៃហ្នឹងចោលទៅបងប្អូនអាចចាក់បានដូចដើមដូចធម្មតាទេអត់មានបញ្ហាអីទេហ្នឹងហើយប៉ុន្តែខ្ញុំចាក់ទាំងអសរហ្នឹងនឹងវាក់ទាំងអសរហ្នឹងបាទបងប្អូនមើលទៅអត់តែយន់គេគេចេញមកគឺគេដាក់អសហ្នឹងមកមើលបាត់ឃើញហ៎ហើយអសថៃទេបងប្អូនឃើញហ្នឹងនេះលើនេះបាទយន់ហ្នឹងយន់ខ្មែរអសខ្មែរប៉ុន្តែគេបង្កប់អញ្ចឹងបងប្អូនឃើញហ្នឹងគេបង្កប់អសកន្លែងហ្នឹងនេះអសគេមើលទៅមើលព្រោះជួយឆែកកូនខ្មែរបានមើលផងបាទហ្នឹងហើយជួយគ្នាទៅបាទកូនអ្នកសំរៀបចង់យកសិភៅយន់3ក្បាលដែរសៀមធ្វើតែជាយន់ខ្មែរសុទ្ធសាធជូនលោកគ្រូតំកល់ទុកនៅសាលាគុណបាទអរគុណច្រើនហ្នឹងហើយបាទមកខ្ញុំចង់មើលផងដែរទេមកដេកបោកបាទហើយបន្តទៀតបន្តទៀតនិយាយពីអូមម្ដងយើងមានអូមសតមួយបាទអូមតទេហ្មងយើងមើលអូមអាកដាស់អូមហ្មងបាទនេះដាច់បាត់ហើយបាទបាទទូរស័ព្ទដាច់ទេបើ
mà lươn tịnh bắn bắn có pi tu ổng mày anh ấy ở đây rồi ở đây mình anh ấy mở khởi cái này liền có pi tu ổng mày có pi tu ổng mày mà tu ổng ôm tế ôm bàn tía ôm bàn tía phần dưới bàn tía hả phần tía tế phần tía copy bàn tía tế mà ôm tế ôm bàn tía ôm bàn tía nhớ copy anh copy hả copy cho mười kinh này phần tía copy bàn tía tế mà vai trôi ôm tới ôm chân nó vai trôi google lại đã ôm mất chân ngò ba nhóm nơi khai sửa riêng và là xua nhóm trong sẵn là bọn bàn chừng đấy hả không khơi ra đây vậy dọc cho dọc cái chọn nhung tình nhung mờ đi bên bài cái lò tên là ở đây cái chọn nhung ạ nông trong vườn một bài cái mờ đi phòng mờ nó sẽ đập vào đâu trong mờ đấy mờ trong vườn một bài đấy chun po sọc đi gì ba người ta cầu nộp sạc đà đại xuống không không ô mơ bàn đã rút chứ này rút rút ô mệt khởi phòng ắt khe sò đỏ đi chứ đỏ khnau đi chứ đã mà khnau khnau đã cho cốm á à mệt khởi đại lắm nhưng mưa đi vẫn một mưa đi phong mưa đúng không vẫn một rồi trong lắng clap face bạn studio dương điệp trong toàn thử và đang là dương chị về tu ôm một con và tu ôm bọc mai đang tu ôm bọc chuẩn chiết thay để cho tư hình tỉa tụ ôm bọc mai chứ miền mùi bì bầy buồn pram miền pram đại dương bán sao chứ bán miền pram là biệt nhi mùi
នេះទៅកាត់ចាំចាំនេះទី1របស់ខ្មែរយើងទូអូមដែរណាB tiếp 7 chấm chấm tiếp 7 chấm chấm ba chúng mà chúng thưa ca priệp thiệp yoan bạn đó bạn ạ នឹងហើយបងប្អូនវាមានការខុសគ្នាអញ្ចឹងណាទូអ៊ំខ្មែរយើងនៅទូអ៊ំដែលជនជាតិថៃយកបណ្ឌិតទៅប្រើឲ្យមកបង្កប់ចូលក្នុងយន្តយើងយើងយកមកចាក់ដែលយើងមិនដឹងខ្លួនចាក់ទៅវាច្រើនតែទៅពីទៅពីអញ្ចឹងណាវាចេះតែខុសចេះតែអញ្ចឹងណាយើងជាថាយន្តយើងបើថាថៃវាបន្លំចូលមកវាអត់ដឹងទូអ៊ំខ្មែរយ៉ាងម៉េចវាដាក់ទូអ៊ំបណ្ឌិតមកបងមើលទូអូមបន្ទាបាទទូអូមបន្ទាតែយើបាទមើលទៅទូអូមរបស់ខ្មែរយើងទូបន្ទាហើយកុំឲ្យមានការច្រឡំតិចបាទណៃបងប្អូនឃើញហើយទូអមបោះខ្មែរយើងនៅទូអមបន្ទាគឺវាខុសគ្នាហើយថៃវាយកទៅប្រើវាញ៉ាំញ៉ៃតិចនឹងវាអីមែនបងប្អូនមើលទៀតហ្នឹងហើយដែលទូអមថៃគេយកទៅប្រើ
ហើយគេដាក់ជារចនាបថគេមកអញ្ចឹងណាបងប្អូនចង្អុលមើលកន្លែងណាដែលឃើញតួអូមឌីបាទយន់យន់របស់ខ្មែរសាសាតអសអសខ្មែរប៉ុន្តែវាមានរចនាបថថៃដែលគេកែច្នៃក្នុងហ្នឹងបងប្អូនមើលទៅហើយដោយសារអីដោយសារគេរកតួអូមខ្មែរយើងមិនឃើញតែពេលគេរកតួអូមខ្មែរយើងមិនឃើញគេប្រើហ្នឹងហើយនេះគេប្រើអញ្ចឹងរបៀបហ្នឹងនេះបងប្អូនឃើញនេះគេតួអូមហ្នឹងមួយនេះតួអូមនេះទៀតចាមកក្រាទៅយ៉ាងអពនមើលទៅបាទនឹងដែលយើងជួយយល់ច្រឡំបាទបាទនឹងបងប្អូនត្រូវចំណាំអញ្ចឹងណាព្រោះអីនៅក្នុងយវ័នហ្នឹងវាមានអញ្ចឹងហើយលោកគ្រូលោកគ្រូបើសិនជាគាត់អាចចាក់បានគាត់កែបានគាត់លុបអាកន្លែងនេះចោលទៅនេះកន្លែងទូអូមឌីនេះទូអូមឡើងហ្នឹងលោកគ្រូលុបចោលលោកគ្រូមិនបាច់ចាំចាក់ទេលោកគ្រូបាទលោកគ្រូស្រំគ្រប់ស្រំគ្រប់កន្លែងគ្រប់អីបាទថាយើងជួយកែតម្រូវគ្នាលោកគ្រូព្រោះអីយើងខ្មាស់គេសួរយើងថាហ្នឹងស្អីស្អីស្អីអញ្ចឹងណាយើងដឹងថាទូអូមប៉ុន្តែនេះមិនជាអសរខ្មែរលោកគ្រូជាអសរបន្ទាអសរសង្គ្រឹតទូអូមរបស់គេណាយើបើលោកគ្រូចង់ចាក់ទូអូមយើងអាចចាក់ទូអូមប្រភេទនេះបាននេះពេលនេះព្រោះទូអូមប្រភេទហ្នឹងរបស់ខ្មែរយើងលោកគ្រូនៅខ្មែរយើងឯងដែលខាងយើងស្រាវជ្រាវហ្នឹងបាទឯលោកគ្រូមើលទៅណាស់ទូអូម3ប្រភេទហ្នឹងលោកគ្រូចាក់មួយណាក៏បានដែរតើអស់មាន5ប្រភេទប៉ុន្តែ3ប្រភេទនេះគេប្រើច្រើនជាងឃើញនៅក្នុងរូបសំណាក់ហើយនឹងសិលាចារឹកគឺមានច្រើននៅក្បាលស្ពាននេះលោកគ្រូនេះបាទលោកគ្រូបើទូអូមខ្មែរយើងវិញយើងសុខចិត្តលុបអានេះចោលវិញលុបអានេះលុបនេះទូអូមនេះទូអូមរបស់គេនេះលោកឃើញហ្នឹងបាទមើលមើលនេះជាងច្បាស់បាទបាទលុបនឹងចោលគ្រូលុបខ្លែងនឹងចោលមានច្រើនទៀតដែលជនជាតិថៃវាបង្កប់ហើយយើងអត់ដឹងយើងទៅសេយើងចម្លងតាមគេមកគឺយើងទាំងដល់ឡើងអញ្ចឹងឃើញទេយន់ខ្មែរយើងសត់សាត់ប៉ុន្តែយើងប្រើទូអូមហ្នឹងហើយទូអូមរបស់ឥណ្ឌាអាហ្នឹងដែលថៃវាលួចទៅវាអត់ដឹងហើយយើងអត់ដឹងដែរយើងប្រើទូអូមហ្នឹងខុសបាទហ្នឹងឃើញលុបចោលហើយហ្នឹងហើយបងប្អូនឃើញយន់ហ្នឹងជួយប្រាប់គ្នាផងយន់នេះមិនមែនជាយន់របស់ជនជាតិខ្មែរយើងទេបើសិនតែដាក់សញ្ញានេះហើយមិនមែនទេវាជារចនាបថថៃដែលនេះវិញដែលលួចរបស់យើងអញ្ចឹងណាហ្នឹងហើយដែលយករបស់យើងទៅកែច្នៃបញ្ជីរបស់យើងចូលមកនៅរួមរស់ជាមួយគ្នាបងប្អូនឃើញរួមរស់ជាមួយគ្នាយើងអត់ដឹងទេយើងដឹងយើងថាអូអាយន់នេះយន់របស់ខ្មែរសតប៉ុន្តែអសនេះអសឥណ្ឌាបាទវាស្ទើរតែដូនតាយើងខំកែច្នៃពីឥណ្ឌាមកបងប្អូនមើលលំបាកប៉ុណ្ណានេះមកគាត់រហូតប៉ុណ្ណឹងឃើញគាត់រហូតប៉ុណ្ណឹងឃើញលំបាកដល់គាត់គាត់ខំបង្កើតកុំឲ្យខ្មែរយើងវាប្រើរបស់គេកុំឲ្យសតអញ្ចឹងពេកអូមមែនប៉ុន្តែមួយអូមឥណ្ឌាមួយអូមរបស់ខ្មែរយើងបាទមួយអូមរបស់ឥណ្ឌាមួយអូមរបស់ខ្មែរហ្នឹងហើយបាទមើលទៅលោកគ្រូមើលទៅអាចចម្លងបានក៏ចម្លងទៅលោកគ្រូបាទ
តួអូមនឹងយើងប្រហោះក្នុងសហព័ន្ធច្រើនគ្រូបើគ្រូអាចចម្លងបានគ្រូចម្លងទៅចុះគ្រូចម្លងអាចកែបានចោលអត់តែយន់ណាក៏ដោយមានតួអូមនឹងហើយមានអសររឹករឺនោះគ្រូកែចោលលុបចោលដកតាហ្នឹងចោលបើថាគ្រូមិនចង់ចាក់តួអូមនេះទេគ្រូមិនច្បាស់គ្រូមិនចង់គ្រូដកអាហ្នឹងចេញក៏បានដែរគ្រូដកនេះចោលក៏បានដែរដកនេះដកចោលទៅទុកនៅចឹងធម្មតាទុកយន់នៅចឹងធម្មតាទៅបាទអំគីអសរអូមនីមានន័យថាដំរីបាទអូមមានច្រើនហ្នឹងហើយអូមគេមានន័យថាដំរីមានន័យថាគិណេះមានន័យថាអីចឹងណាបាទមានន័យច្រើនបាទអ៊ីស្មេឆៃបាទសិមរៀបហើយមួយទៀតរឿងដែលយើងចង់និយាយហ្នឹងគឺរចនាបថនឹងរចនាបថយើងបាននិយាយយំមិញម្ដងហើយតែយើងសូមនិយាយថ្ងៃនេះម្ដងទៀតដើម្បីឲ្យតែច្បាស់ហើយចាំទៅទៀតចាំខ្ញុំឆ្លើយនៅវិញទៅបងប្អូនសួរបន្តិចបាទនេះបងប្អូនមើលរចនាបថទៅវត្តឈរនេះមើលមើលមើលឃើញបាទឃើញឃើញបាទច្បាស់ទេច្បាស់បាទនឹងឯងគេហៅថារចនាបថបងប្អូនមើលទៅរចនាបថគឺសម្លៀកបំពាក់ហើយនឹងកំបាំងក្បាលមានអីហ្នឹងហើយនឹងកេតនៈភ័ណ្ឌមួយចំនួនអីប៉ុន្តែយើងសម្រាប់សំខាន់គឺលើតម្រងហើយនឹងលើនេះក្រងកសម្រងកឬក៏មកុដអីនេះអញ្ចឹងបងប្អូននៅសាលារចនាបងប្អូនជាងគំនូហើយលោកគ្រូមួយចំនួនគាត់ដឹងហើយបាទគាត់ដឹងថាអាហ្នឹងវាយ៉ាងម៉េចព្រោះអាហ្នឹងវាជារចនាបថបដ័យដាក់កលនេះតិចមើលខ្ញុំបានមើលឃើញផងបាទនេះបាទអមដាក់ចកំបានចកំដាក់ដល់ហ្នឹងតឡើងចុះទៅក្រោមបាទអញ្ចឹងចាំបានមើលអឺមើលឃើញបានដាក់ដាប់តឡើជឿផ្នែកចាំខ្ញុំមើលឃើញជឿផ្នែកតើពួកនឹងមើលឃើញបានដកកញ្ចក់ចុះហ្នឹងហើយបាទបងប្អូនមើលតើនឹងរចនាប័ទ្មនេះដូចគ្នាដែរមើលនេះមើលនោះវាអត់កើតផលយកមកក៏ដាក់កញ្ចក់ដាក់កញ្ចក់បណ្ដាខ្ញុំមើលនៅឃើញតែខ្ញុំអាចមានអារម្មណ៍និយាយអញ្ចឹងនិយាយអត់កើតយកឲ្យកលពីក្រោយទៀតអញ្ចឹងខ្ញុំមើលមិនឃើញណាអញ្ចឹងមកក្នុងវិញរីវាអានេះមានទឹកទេអត់ទេអ
ូអត់ឃើញសោះអត់អត់ឃើញតើចេះតើចាំមកមើលឃើញអោងើយតែខោតិចទៀតងើយខោតិចតិចទៀតបានប៉ុណ្ណឹងបានលោកគ្រូមើលមិនសូវឃើញទេលោកគ្រូបាទខ្ញុំមើលអត់សូវឃើញនេះគ្នាទី2សូមមើលខ្លាពីទល់មុខគ្នាបានអត់ហើយចាំថ្ងៃក្រោយឥឡូវយើងនិយាយពីរចនាបថហើយនិងរបៀបខុសគ្នាការប្រើប្រាស់យន្តនេះសិនណាបាទហ្នឹងហើយបាទមានយន្តគ្រប់ប្រភេទបាទមានយន្តគ្រប់ប្រភេទហ្នឹងហើយបងប្អូនមើលម្ដងទៀតមកទៅឃើញរចនាបថទេបាទនេះតម្រងខ្សែកខោអាវរឿងកលង្ការមកត់អីហ្នឹងបងប្អូនទៅមើលទៅអានឹងរចនាបថយន់យន់របស់ខ្មែរយើងណាអសអសរបស់ខ្មែរហើយយន់មួយចំនួនរបស់ខ្មែរស្អីស្អីរបស់ខ្មែរទាំងអស់តែរចនាបថហ្នឹងរចនាបថរបស់ថៃជនជាតិថៃបងប្អូនឃើញទេតែយន់ហ្នឹងយន់របស់ខ្មែរដល់ពេលអញ្ចឹងទៅបងប្អូនអូអញ្ចឹងការសាក់យន់មួយចំនួនត្រូវប្រយ័ត្នមែនតើបាទព្រោះយើងគេតែសាក់សាក់យន់ខ្មែរយើងមែនប៉ុន្តែប្រយ័ត្នតែមែនតើនោះនេះមើលឃើញព្រិលមែនមើលឃើញច្បាស់សោះកាមេរ៉ាយើងមើលឃើញព្រិលមកមើលហ្នឹងច្បាស់តែមើលនេះមើលច្បាស់ចាំងយកមកនេះឃើញច្បាស់មើលនេះមើលច្បាស់ហ្នឹងឯងទេប្រមាណបាទហ្នឹងហើយឥឡូវយើងសង្ខេបមកបន្តិចហើយយើងអាចបញ្ចប់ហើយអង្គឆ្លើយសំណួររបស់បងប្អូនបាទទី1ទៅមើលអសយន់មិញហ្នឹងគឺរឹករើយន់ហ្នឹងត្រូវលុបចេញទៅបាទហើយយើងសង្ខេបមកបន្តិចតិចមកយន់បីឆឹងបីទិសមិនបាត់ធ្នាក់មកទៀតស្មានអសថៃពេទ្យនេះមិនឃើញបាទសថៃខាងក្រោមហ្នឹងក្បាលផ្លាយឈ្មោះក្បាលបាទនេះផងមើលដល់ផងបាទមួយទៀតតួអ៊ំហ្នឹងហើយតួអ៊ំរបស់ខ្មែរយើងនេះតួអ៊ំបន្ទាចឹងបងប្អូនឃើញយន់ហ្នឹងដែលមានតួអ៊ំនៅក្នុងហ្នឹងហ្នឹងយន់ហ្នឹងមកពីថៃមកពីថៃឬក៏រចនាបន្ទាហ្មងបងប្អូនកុំចាក់មកចាក់ក៏ចាក់ទៅមួយនឹងអីបងប្អូនប៉ុន្តែវាមិនជាយន់របស់ខ្មែរយើងទេឃើញប្រភេទហ្នឹងគឺមិនមែនយន់របស់ខ្មែរយើងទេបាទដូនតាយើងអត់ទទួលស្គាល់នេះដូនតាយើងខំប្រកាន់ខ្លួនឯងនេះដូនតាយើងខំប្រកាន់តួអ៊ំប្រភេទនេះអត់មែនតួអ៊ំប្រភេទនេះទេបាទកុំចាក់ឃើញតួអ៊ំប្រភេទហ្នឹងកុំចាក់ហ្នឹងហើយបើគ្រូគេមិនដឹងឯងយ៉ាងម៉េចយ៉ាងម៉េចមិនដឹងឯងប៉ុន្តែបើគ្រូគេនេះបងប្អូនកុំចាក់ឲ្យសោះឃើញយន់ប្រភេទអញ្ចឹងគឺតួអ៊ំហ្នឹងនៅក្នុងយន់ហ្នឹងហើយ
នេះបងឃើញនេះនេះបាទហ្នឹងតួអូមហ្នឹងក្នុងយន្តនេះឯងបងកុំចាក់កុំចាក់នេះបើចាក់បងបងចាក់បងបងលុបលុបអាហ្នឹងចោលលុបអានេះចោលលុបនេះលុបអាតួអូមហ្នឹងចោលទៅហើយយើងចាក់បានទាំងអស់ហ្នឹងបាទបើមិនចឹងទេយើងកែយើងដាក់របស់យើងមកតួអូមមិញហ្នឹងបាទដាក់តួអូមយើងមកនេះតួអូមនេះយើងដាក់នឹងក្នុងនឹងមកក៏បានដែរបាទដាក់ក្នុងមកអាហ្នឹងតួអូមរបស់ខ្មែរយើងតែបើយើងចាក់ប្រភេទនេះយន់ហ្នឹងមកពីថៃគេហៅថាយន់របស់ថៃហើយឥណ្ឌាក៏មានយន់អញ្ចឹងមានតាហុកបាទវាជារចនាប័ទ្មរបស់ខ្មែរអញ្ចឹងបងប្អូនមើលមែនតើសំខាន់ណាស់រឿងរចនាប័ទ្មនឹងរចនាប័ទ្មហើយនឹងអាការបង្កប់របស់គេតិចតិចហ្នឹងហើយនឹងអាពាក្យឬហ្នឹងហ្នឹងហើយឬអីអីហ្នឹងនេះបងប្អូនឃើញហ្នឹងឃើញនេះនេះឬឃើញយន់របស់អូនជាប់វិញជាប់វិញបែរមុខណាមកមកយ៉ាងមកឯកសារបាទបងប្អូនឥឡូវយើងបែរមុខវិញមិញយើងដាច់អ៊ីនធឺណិតវាមានបញ្ហារអារអូលតិចយើងជាប់ Wi-Fi ហ៎ណាទេបើ 2G